អើយអើយអើអត់មានទេតាហ៊ានតាហ៊ានតែខ្ញុំដល់ຫມတ်ខ្លែងកលេងហ្មងតោះវគ្គនេះសក់ណាខ្វះអាហ្នឹងអើកូអីស្ទីបអត់អត់ស្ទីបទេមិនដែរណាស្ទីបអត់ដឹងគឺដឹងណាអេស៊ីអូស៊ីអូហ្នឹងអេអត់ស្ទីបទេអត់ស្ទីបឡើយស្ទីបបាយបានស្ទីបបានមិនដែរស្ទីបបាយស្ទីបចាំនិយាយចេះខ្លួនស៊ីអូហ្នឹង BA យើងដឹងហើយក្នុងមកស្ទីបឲ្យស្ទីបបាយបានស្ទីបដៃមិនដែរណាស្ទីបដៃដឹងអាយពូអីហ่าអើយអែលមិនដែរណាស្ទីបលើអែបន្តិចអត់ដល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 ់ទីគុំចូលបាយទៀតមកសួរគេហៅទៅចូលបាយគេស៊ីមទៀតអានអីស្មៃទេអីស្មៃឡើងចុចគេស៊ីមអត់ស៊ីមគូតែមកសញ្ញាមិនស្បាយណាស់ណាយាយអូដឹងហើយអេអេដឹងហើយអមែនណាស់ទេកតតអញកតរដឹងកាប់ប្រខែហ្នឹងតោះបងបងជឿជឿលើអាយដលយើងអត់ជឿជឿលើអាយដលយើងអត់តាមចាំបងជឿជឿអត់ព្រះស្វាមីព្រៀងស្វាមីម៉ែញ៉ាំដៃខ្ញុំទេសិញខ្ញុំចុយយកមកមិនឡើយមកតែខ្ញុំទេសិញខ្ញុំលេខសិញខ្ញុំឯចុះពណ៌ម៉ែនេះពណ៌ព្រះស្វាមីចុះអូព្រះស្វាមីអើយអូយម៉ែអើយចុះមកសិញខ្ញុំតើណាមែនរត់ទៅញ៉ោរបស់ឡានអឺថៃសញ្ញាក្រមមានតែមនុស្សអត់និយាយមកជលនេះតែញ៉ោរតែញ៉ោរអត់ទៅញ៉ោរខ្ញុំមកញ៉ោរវាស្វាយចាញ់និយាយអត់ឲ្យបងតើគ្នាតើសញ្ញានោះនិយាយទៀតខ្ញុំលេងខ្ញុំលេងយកហើយអានេះទុកយកមកតែហ្មងមិនទៅចឹងលេងយកខ្ញុំឲ្យស្លៀកពណ៌ព្រះស្វាមីខ្ញុំឲ្យប្រដៃខ្ញុំព្រះស្វាមីឲ្យម៉ែខាងខ្ញុំខ្លាញ់ខ្ញុំប្រាប់ពណ៌ប៉ាប៉ាពាក់ម៉ាទីពណ៌ពណ៌អីខ្ញុំមិនដឹងខ្ញុំឲ្យព្រះស្វាមីអញប្រស្វាមីគឺតបបបអនអូចាប់ទៅចាប់បាត់អនាគតអត់ទេសញ្ញាទៅទេទៅក៏ឲ្យដល់អូនខ្ញុំនិយាយវាទៅសាមតិតែខ្ញុំឲ្យដែរអីព្រឹមធ្វើហ្នឹងឥឡូវសុំកាន់បងអូនសុំមកគ្នាមកមានស្អាតអត់សុំមែនតើណាខ្ញុំមកស៊ីឈ្នួលលក់ឡើយមកស៊ីឈ្នួលវាយណាចុះយើងជិះបាច់បាច់ឆ្ងាយដាក់ជីវិតមកលក់ឡើយមកដាក់ជីវិតឲ្យមកឯងសម្លាប់ចោលឯងម៉ែចង់សម្លាប់ខ្ញុំម៉ែបងអត់វិសាអត់និយាយមែនតើណាទៅមួយបាត់ទូរស័ព្ទណាគេទៅប្រាំបាត់ហើយអឺលេងលោតថ្មគ្រប់ថ្មហ្នឹងគេលោតថ្មគ្រប់បងអត់ថ្ងៃថ្ងៃនេះម៉មីមានតំណពិសេសអូខេស្អាតណាអរគុណបងអត់ថ្ងៃចលែកថ្មណាខ្ញុំតែខ្ញុំតែខ្ញុំច្បាស់ហើយតែខ្ញុំមិនខ្មែងទេព្រោះខ្ញុំរកក្មុំទេខ្ញុំព្រះរាជច្បាស់ស្នាប់ទូស្វាយទេណាសញ្ញងសាំកូនដាស់អូខេបងអត់តែគ្នាចឹងមកវាចង់បញ្ជាក់ដំណឹងពិសេសមួយតែមានតែប្រពេលហ្នឹងឯងមុននឹងប៉ាវាយុគាត់ BA គាត់ឆ្លើយនឹងកៅមកពួកអីណាទីទីត្រូវបានអីគេអត់ទេបើចឹងដោអៅសិនព្រោះសញ្ញងញ៉ៃញ៉ៃហ្នឹងម្ដងទេដោអៅសិនខ្ញុំមិនដឹងទេលោកអូនអត់ទេអត់ទុនយកសញ្ញងញ៉ៃញ៉ៃអត់ទេអញគំតាមមើលតាមមាត់តាប៉ាណាអាយខ្ជួអកូនគាត់ខ្ពស់ដល់ម្លឹងអត់ទេអរេអរេអរេបងអូនចាំខ្ញុំនិយាយរឿងខ្ជួអកូនហ្នឹងគំតាមមាត់បើសម្រាប់អ្នកដែលក៏មានមុនខ្នងខ្លួនខ្លួនឬក៏សង្វាសែជាងខ្លះបែរឲ្យស្ញាក់នៅខាងក្រោមស្កលខ្លួនខ្លួនសង្វាស្បែកខ្មៅស្បែកស្អាតឬក៏ស្បែកដែលគាត់ស្ងួតប្រេសកាអីចឹងណាងាយខូចស្បែកអញ្ចឹងចង់បញ្ជាក់បងអូនចាអត់ស្អាតចាបងមើលអត់ស្អាតក៏ស្អាតតែដៃអត់ខឹងឯងចាអញ្ចឹងចង់បញ្ជាក់បងអូនអត់គ្នាថាសាប៊ូនេះមិនមានធ្វើប្រម៉ូសិនជូនសម្រាប់100នាក់
តែ100ណាសុំតម្លាក់ឯតនណាចាមកដល់15 228មែនណាមែនមកដល់15 228អ្នកតម្លាក់លេខខ្លួនគេម៉ាមីសុំ100អ្នកសម្រាប់សាប៊ូដល់ខ្លួនឲ្យសសាប៊ូចាមាន2ប្រភេទទី1សាប៊ូក្រុមស៊ីលីកាចាទី2សាប៊ូផ្កាសាគូរ៉ាតនីបងអូនដោះជាប់ចិត្តមកដល់15 228ថ្ងៃនេះមែនមិនអីគាត់ពណ៌ចង់ថាជិះសាច់លើយើងរៀបចំជូនគាត់ទៅគាត់អូនមិនអីយក2មុខហ្នឹងមកយក2ហ្នឹង20ដុល្លារចុះ28 28តែឥឡូវយើងឲ្យ fan យើងតែ20ដុល្លារទេ2ហ្នឹងតែយើងយក100ម៉ាអើយដាក់ខ្យល់ងាប់ឯងចុះខ្ញុំអត់ចំណាញ់ឯងអត់ចំណាញ់ឯងប៉ុន្តែចុះខ្ញុំអ្នកកាត់ស្តុកអត់ដឹងឯងប៉ុន្តែប៉ុន្តែយើងឲ្យគាត់សាតែលើកទី1ហ្នឹងឯងតែសូនហ្នឹងឯងតែលើកទី1ហ្នឹងឯងឲ្យគាត់ឲ្យគាត់ចាដឹងសម្បូរល្អកម្រិតណាសាក្រោយលេខមានតម្លៃហ្នឹងហើយអូខេមកដល់15 20ដុល្លារអូខេអើយបងប្អូនឯងឱកាសហើយ2នាទីឲ្យគាត់មួយដល់15នោះយកសម្បូរ20ដុល្លារខ្ញុំសុំរាប់លេខយកបងបងសម្បូរក្រុមស៊ីលីកាពណ៌ស្អាតណាស់ម៉ាមីនោះស្អាតណាស់ចាអើយក៏អូបស្អាតហើយបោះស្បែកសូហើយជាផ្សេងមិនឲ្យគាត់សង្វាមុនខ្នងក្បាត់ហើយបើក្បាច់ឆ្កុំនេះគាត់20ដុល្លារបងខ្ញុំបញ្ជាក់ណាសុំលេខទូរស័ព្ទបងទីតាំងមិនបានអីបានមកដល់15យក2ដល់20ជាសម្បូរមិនថាចូលឲ្យគេទេហ្មងណាតើអីគាត់ទៅលោកអើយបងឲ្យគាត់ទៅយក20ដុល្លារបងខ្ញុំសុំរាប់លេខយកមកបងណានេះយក20ដុល្លារទៅតែមួយបងឈុតក្បាលខ្ញុំបើកអត់ញ៉ាំថ្ងៃហ្នឹងខ្ញុំនឹងគាត់ឆ្លើយសំណួរកៅអីបងមីអើយសុំតែ5នាទីទេបងកន្ទុយសាក់មួយបានអ្នកណាដែលដាក់លេខទូរស័ព្ទមកខ្ញុំហៅលេខអ្នកហ្នឹងបានណាមួយដល់15 220ក្របស៊ីលីកាហើយនឹងស្កាសាក្រាយកសាប៊ូ2ដបសុំលេខទូរស័ព្ទបងទីតាំងយក2ដបអូម៉ែអើយដូចឲ្យគេតេចឹងមួយដប15ប៉ុន្តែចង់ហ្វេនខ្ញុំបានប្រាក់យកសាប៊ូ140បងបាត់ក្លិនឃ្លៀក្លិនខ្លួនស្មុនខ្នងសង្វាស្បែកខ្មៅក្បាលជកខ្មៅអូយកសាប៊ូអូយអស់បាត់ហើយយក20នៅរៀមអូខេបងខ្ញុំ